តោះឥឡូវយើងមើលលំហាត់ទី2យ៉ាង TD4 គឺ fork vibration យើងនៅក្នុង circuit RC យើងមើលបើសិនលោកគ្រូមាន series RLC យ៉ាងហើយយើងដំណើរការដោយតង់ស្យុងឆ្លាស់ UM គុណនឹង sin omega t យើងស្គាល់អាំងលូតង់យ៉ាងនេះយើង250មីលីហឹងរីហើយរេស្តង់នៅចន្លោះពោគោល MN តម្លៃ20អូមហើយនឹងអូមេហ្គាយើងស្មើ2 pi f នឹងប្រេកង់យ៉ាងនេះពី circuit នេះយ៉ាងយើងគេដាក់ oscilloscope ដើម្បីវាស់តម្លៃបំរែបំរួលតង់ស្យុងអ៊ុយហើយនិងអ៊ុយ air ចានេះតម្លៃតង់ស្យុងអ៊ុយហើយនិងអ៊ុយ air ក្នុង oscilloscope បង្ហាញតម្លៃតង់ស្យុងអ៊ុយយ៉ាងនេះយើងវាឡើងដល់4ប្រឡោះក្រិតចឹង1 2 3 4ដែលយើងដឹងថា1ប្រឡោះក្រិតវាតាងឲ្យ2វ៉ុលហើយនឹងចន្លោះពេលចេះយើងចន្លោះពេលមានថា1ចន្លោះពេលហ្នឹងគឺ5លើ6 millisecond ចាចឹងយើងឃើញក្រាបអ៊ុយចតរៀងអនុគម sinusoid ចា maximum តាមតម្លៃ oscilloscope នេះយើងអាចកំណត់បាន UM នេះ UM របស់អឺចនិតានេះយើងព្រោះមកប្រឡោះក្រិតវា2យើងរាប់ពី0ឡើងដល់នេះមាន4 1 2 3 4ជាលូយក4គុណនឹង2មកយើងបាន8វ៉ុលអាហ្នឹងជាតម្លៃតង់ស្យុង amplitude របស់អឺ ចនិតាទៅពេលយើងបោះ air តង់ស្យុងអតិបរមាបោះនៅឆ្លងកាត់ resistance ណា resistance តែមួយនេះពួកយើងវាស់វានៅចន្លោះគោល M ហើយនិង N ចឹងយើងបានក្រាបនេះយើងមើលតម្លៃ maximum វាប៉ុន្មានយើង2ណាចឹងលោកបាន2 volt ណាជាតម្លៃតង់ស្យុង maximum នេះមើលសំណួរ A ច្រើនគេឲ្យយើងគូសក្រាបនៃតង់ស្យុងអ៊ុយជាអ៊ុយ M គុណនឹង sin omega t ចឹងហ្នឹងឲ្យយើងគូសក្រាបដំណើរការវាហើយបន្ទាប់មកបានគេយើងឲ្យយើងប្រើក្រាបនៅក្នុង oscilloscope នេះកំណត់តម្លៃប្រេកង់ F ក្នុង circuit RLC series ហ្នឹងហើយ B កំណត់តម្លៃ amplitude របស់ចរន្តចរន្ត amplitude តម្លៃចរន្តខ្ពស់បំផុតរបស់វាទាញរងអង្គបេដង់សមមូលនៃ circuit RLC ជា series នេះយើងមើលតាមក្រាប oscilloscope ហ្នឹងណាហើយសំណួរ C កំណត់អឺកម្លៀត phase រវាង E ហើយនិង U ហើយគេសួរថាតើ circuit នោះជាអង្គដូចតង់ខ្លាំងឬក៏ capacity ខ្លាំងអញ្ចឹងគេមើលលើ phase វានេះ phase រវាង U ហើយនិង E បើសិនណា circuit RLC ជា series បើសិនណាជា phase វា negative មានថាអង្គដូចតង់ខ្លាំងចឹងនេះបើសិននេះ phase វា positive អញ្ចឹងវា phase negative capacity ខ្លាំងបើសិនណា phase របស់វាកម្រិតរវាង E និង U ហ្នឹង phase របស់វា positive ហ្នឹងជាអង្គដូចតង់ខ្លាំងហើយនេះណា ហើយលេខ3គេណាចេញពីលទ្ធផលសំណួរ2គេឲ្យយើងកំណត់ resistance R ជា resistance របស់អាលុយតង់អាលុយតង់យើងមិនមែនជាអាលុយតង់ ideal ទេចានេះមិនមែនជាអាលុយតង់ទ្រឹស្ដីទេវាជា real អាលុយតង់ដែលមានតម្លៃ resistance ក្នុង VR ទូចហើយនឹងតម្លៃ capacity C ហើយសំណួរ4គេថាបើសិនចនិតាវាដំណើរការឬក៏នៅរក្សាឬក៏ដំណើរការនៅប្រេកង់ resonance F0 ហ្នឹងគឺជាប្រេកង់ resonance ជាងគេឲ្យយើងកំណត់តម្លៃប្រេកង់នោះហើយនឹងអីគណនាគុណកត្តាគុណភាពនៃ circuit ហ្នឹងណាចឹងយើងមើលចម្លើយច្រើននឹងយើងលេខ1យើងគូសក្រាបអុយនេះទូគូសក្រាប អ៊ុយ t ដែលស្មើអ៊ុយ m គុណ sin oméga t ចឹងអត់ដើម្បីគូសក្រាបវាគូឲ្យតម្លៃនេះយើងឲ្យតម្លៃ t ហើយនឹងនេះបានអ៊ុយ t ចំពោះតម្លៃដែលគ្រូឲ្យយើងអឺតម្លៃដែលគ្រូឲ្យយើងឲ្យអឺគ្រូឲ្យក្នុងថេរវេលាមួយខួបចឹងមួយខួបនៃយល់ជាយើងបានអឺនេះលោកបាន1លើ 4t ចឹងនេះយកមួយខួបចែកនឹង4 2t លើ4 3t លើ4ហើយនឹង t ចឹងជាយើងមើលនៅគណៈ t 0យើងជំនួសទៅ t តូចស្មើ0ជាយើងបាន sin 0 0នៅគណៈ t ស្មើ1លើ4ខួបនេះលោកអាចសេបានអ៊ុយ m គុណ sin 2ផៃ t គុណនឹង t 0ចឹងនៅពេលដែល t ស្មើនឹង1ពី4ខួបយើងជំនួសទៅ t យើងសម្រួលចោលយក2ផៃចែកនឹង4ចឹងយើងបាន sin 2ផៃស្មើ1 1គុណនឹងអ៊ុយ m ឬបានអ៊ុយ m នៅគណៈរយៈពេល t ស្មើ 2t លើ4យើងជំនួសទៅ t សម្រួលចោល2គុណ2 4អញ្ចឹង sin ផៃចា0នៅគណៈ t ស្មើ3 3t លើ4ខួបចឹងលោកបានដកអ៊ុយ m នៅគណៈ t យើងបាន0ជាសង់ក្រាបវានេះ t តូចនេះលោកបានអ៊ុយនេះតង់ស្យុងអាំព្លីទីតវាអ៊ុយ m នេះយើងបានដកអ៊ុយ m នេះលោកយកស្មើស្មើគ្នាណាកម្លៀតនេះយមានអឺនេះលោកបាន1ភាគ4ខួប2ភាគ4ខួប3ភាគ4ខួបហើយនឹង1ខួបរបស់វាចឹងយើងមើលនៅគណៈ t 0ចឹងយើងបានតង់ស្យុង0នៅគណៈ t ស្មើ1ភាគ4ខួបឬបានតង់ស្យុងវាអតិបរមាចឹងនៅគណៈ t ស្មើ2ភាគ4ខួបតង់ស្យុង0ទៅនៅគណៈ t 3ភាគ4ខួបយើងបានតង់ស្យុងវាអបបរមានៅគណៈ1ខួប0ចឹងគឺបានក្រាបរបស់វារៀងជាអនុគមស៊ីនុយស៊ីតណាចានឹងក្រាបអ៊ុយនេះ t ស្មើអ៊ុយ m គុណ sin oméga t ហ្នឹងនេះចប់សំណួរមួយហើយយើងមើលសំណួរលេខ2ចាសំណួរ2គេឲ្យយើងមើល oscilloscope ចឹងអត់នេះ oscilloscope A យើងកំណត់ប្រេកង់ F ប្រេកង់ F ចឹងអត់របស់ circuit យើងមើលក្នុង oscilloscope ចឹងឯងប្រេកង់អឺដើម្បីកំណត់ប្រេកង់បានយើងត្រូវរកខួបសិនព្រោះគ្រូដឹងថាប្រេកង់វាស្មើចម្រាស់នៃខួបចឹងយើងមើលអ៊ុយអែអញ្ចឹងរាប់មកអានេះយើងបានកន្លះណាយើងនេះលោក1ចឹងរាប់ម្ដុំនេះយើងបាន1 2 3 4ចឹង5នេះមើលអ៊ុយអែ5នៅផ្នែកនេះកន្លះផ្នែកនេះកន្លះដែរចឹងយើងបូកគ្នាទៅបាន6យើងបាន6ប្លោះក្រិតទេយើង6ប្លោះក្រិតរូឃើញ6ប្លោះក្រិតចឹងរូបានខួបវាខួបនៃរំយោលទេយើងយក6ប្លោះក្រិតគុណនឹងថេរវេលា1ប្លោះក្រិតមកចា5លើ6 ms ចឹងរូបានខួបរបស់វាគឺ5 millisecond ហ្នឹងព្រោះនេះយើងរាប់1ប្លោះក្រិតចា1 2 3 4 5នៅម្ខាងនេះគឺកន្លះខាងនេះកន្លះដែរជាបូកទៅបាន1ជាង6ចាយក6ប្លោះក្រិតគុណនឹងតម្លៃរយៈពេល1ប្លោះក្រិតគឺ5លើ6 millisecond គុណទៅបាន5 millisecond ចឹងលោកបានប្រេកង់ប្រេកង់ F យក1ចែកនឹង5គុណនឹង10សេគុណដក3 second ចឹងយើងបាន1000ចឹងចែកនឹង5ចឹងលោកបាន200អែចឹងនឹងប្រេកង់ប្រេកង់ដែលយើងកំណត់បានហ្នឹងណាប្រេកង់តសំណួរ B ចឹងគេឲ្យយើងកំណត់ amplitude របស់វាសំណួរ B ដោយសារអស់ក្តារខៀនចឹងគូលុបនេះណាយើងលុបនេះយើងទុករូបចេះយើងទុករូបគូលុបនេះចឹងគូមានសំណួរ B សំណួរ B គេឲ្យយើងកំណត់ amplitude amplitude EM ចារបស់អីចរន្ត E E នេះទេយើងកំណត់ amplitude វាយើងបានយមើលនេះតាមក្រាប oscilloscope ជាងបានលើ resistance R ចន្លោះគោល MN វាមាន resistance R នេះទេវាអាស្រ័យ amplitude OR គុណនឹងអីនេះយើងនឹងអឺនេះលោកស្គាល់ amplitude OR យើងគុណមកបាន2 2 volt ច្រើននេះយើង2 volt ហ្នឹងណាហើយនឹង OM របស់ចរន្តចេះយើងស្គាល់វាអឺ OM របស់ចនិតាយើងស្គាល់8 volt ណាគឺបាន8 volt នេះដឹងថា EM ញ៉ែវាមាន OM ស្មើជាមួយនឹង EM គុណនឹង R ព្រោះចរន្តដែលរត់កាត់លើ condensateur ស្មើចរន្តដែលរត់កាត់អាំងលុតង់ស្មើចរន្តដែលរត់កាត់ résistance ព្រោះវាតជាសេរីចឹងគូបាន EM ស្មើជាមួយនឹង EM ចែកជាមួយនឹង R ចាចែកមួយ R ចឹងគូបាន8ចែកជាមួយនឹងអេច្រឡំ2ចឹងចែកជាមួយនឹង resistance យើង20អូមចឹងយើងបាន EM ដែលយើងរកបានគឺ0.1អំពែចឹងនឹងចរន្ត EM របស់ circuit នេះយើងចប់សំណួរ B តមកគេឲ្យយើងរយទៀតគេឲ្យយើងទាញរកអឺ បាទបន្ទាប់មកគេឲ្យយើងទាញរកអីសំណួរ B ដែរសំណួរ B គេឲ្យយើងទាញរកនេះទាញរក impédance សមូលនៃ circuit ចឹងទាញរក impédance សមូលនៃ circuit នេះលោកមានយើងថា impédance សមូលនៃ circuit គឺថា circuit ទាំងមូលវារត់ដោយចរន្ត E ចឹងចឹងលោកបាន impédance សមមូល équivalent រត់ដោយចរន្ត E យើងបាន tension អូយនេះទេចឹងលោកបានអឺ impédance សមមូលចឹងយើងបាន UM លោកបាន EM គុណនឹង intensité នៃអី module ឬក៏ norme នៃ impédance សមូលជាលោកទាញបាន impédance សមូល norme មកវាស្មើជាមួយនឹង UM ចែកជាមួយនឹង EM ណាពលគូសាមូល circuit RLC តជាសេរីទាំងអស់ទៅជា impédance សាមូលរត់ដោយចរន្ត I ឆ្លងកាត់ដោយ tension ចនិតា U យើងស្គាល់តម្លៃ amplitude របស់ tension U 8 V ហើយនឹង EM នៃយើងរកបានវា0.1អំពែជាងលោកទាញបាន impédance សាមូលស្មើ80អូមញ៉ា80អូមនេះចប់សំណួរ B តមកសំណួរ C សំណួរ C តើយើងទាញរកកម្រិតផាសកំណត់កម្រិតផាសកំណត់កម្រិតផាសកម្រិតផាសរវាង E និង U ចឹងអត់យើងថាចំពោះ résistance ហ៎ចំពោះ résistance លោកបាន phase របស់ចរន្តហើយនឹង phase របស់ UR phase របស់ tension លើ résistance R គឺមាន phase វាដូចគ្នាកម្រិត phase វាដូចគ្នាចឹងយើងបានយើងមើលតាមក្រាមចន់យើងមើលតាមក្រាមនេះ UR មាននៅមុខអុយអុយញ៉នេះវាមាន phase របស់ U phase របស់ tension 0លោកបាន UR ដក U ឬក៏ phase របស់អឺយក phase របស់ចរន្ត phase របស់ res tension ក្នុងការ résistance R ចឹងឯងដកជាមួយនឹង phase របស់ tension U យើងបានយើងមើលសង្កេតតាមរូបគឺឃើញមួយប្លោះក្រិតចឹងមួយប្លោះក្រិតយើងបានរយៈពេលនេះមួយប្លោះក្រិតយើងយកមួយប្លោះក្រិតគុណនឹងអឺតម្លៃមួយប្លោះក្រិតគឺ5លើ6 millisecond ចេះរូបបាន5លើ6គុណ10សេគុណដក3ហើយគុណជាមួយនឹង omega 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 ដែលយើងរកបានគឺ2 pi f ចឹងនេះឬក៏រូបបាន5លើ6គុណ10គុណដក3គុណនឹង2 pi f ចឹងយើងឃើញ200ចឹងនេះ200យើងគុណទៅរូបបាន5គុណនឹង2វា10 10គុណ100បាន10គុណ3សម្រួល10គុណ3អស់2 pi សម្រួល6បាន3យើងបាន pi លើ3នឹងជាកម្រិត phase ចឹងលោកអាចរកបានកម្រិត phase របស់ UR មានតែកម្រិត phase របស់អឺ résistance R ជាមួយនឹង tension U ស្មើអីកម្រិត phase រវាង E ហើយនិង U ចឹងយើងបាន pi លើ3ចឹងនេះលោកបាន phase របស់ចរន្តនេះយើងគិតជារ៉ាយ៉ង់យើងកម្រិត phase តើបន្ទាប់មកគេសួរថាតើកម្រិតតាមរយៈកម្រិត phase នោះទៅទាញរកចរន្ត E នេះតមកយើងទាញរកចរន្ត E ទាញរកចរន្ត E នៃ T លោកបាន E នៃ T វាមានទម្រង់ EM គុណនឹង expo omega t បូក phi e ចឹង phi e បូកវាមកចឹងលោកបានអានេះ complex ទម្រង់ complex តើលោកបានទម្រង់ត្រីកោណមាត្រឬទម្រង់ sinusoid យើងពាក់ sin លើ e នេះមក e complex មកពាក់ image ផ្នែកនិមិត្តលើ e complex ចឹងលោកបានតម្លៃ EM យើងវា0.1គុណនឹង sin omega t បូក phi e យើងគឺកែ pi លើ3ហ្នឹងបានតម្លៃចរន្ត E យើងស្គាល់ phase ហើយយើងស្គាល់ amplitude យើងអាចរក ចរន្ត E បានតមកគេឲ្យយើងបញ្ជាក់ថាតើវាជាអាំងដូចតង់ខ្លាំងឬក៏ជាអីអឺ capacity ខ្លាំងយើងមើលផាសវាផាសកម្រិតផាសរវាងតង់ស្យុងហើយនឹងចរន្តនេះគ្រូបានកម្រិតផាសរវាងចរន្តហើយនឹងតង់ស្យុងចឹងនេះបានកម្រិតផាសរវាងតង់ស្យុងហើយនឹងចរន្តចឹងយើងបានកម្រិតផាសរវាង E និង U គ្រូបានផៃលើ3ស្មើនឹងដកអតង់សង់ XL ចាដកជាមួយនឹង XC លើ R បូក R តូចណាបូក R ធំបូក R តូចចឹងយើងឃើញវាធំជាង0ចានេះនេះធំជាង0ណាធំជាង0ចឹងគ្រូបាននាំឲ្យ XL ដក XC យ៉ាងម៉េចនេះវាធំជាង0ជាងនាំឲ្យ XL ដក XC វាតូចជាង0នេះគ្រូបាន XL ដក XC តូចជាង0ជាងយើងទាញបាន XL ចា XL វាតូចជាង XC ចា XL តូចជាង XC ក្នុងករណីដែល XL តូចជាង XC អញ្ចឹង capacity វាខ្លាំងនេះករណីហ្នឹងយើងទាញបាន capacity ខ្លាំងលោកអាចថាបានដោយសារ XL វាធំជាង XC អញ្ចឹងយើងបាន circuit ហ្នឹងគឺ capacity ខ្លាំងណាយើង capacity ខ្លាំងបញ្ជាក់ដោយអី XL តូចជាង XC តោះមកយើងមើលសំណួរលេខ3ចាសំណួរលេខ3សំណួរលេខ3គេឲ្យយើងចេញពីសំណួរលេខ2យ៉ាកំណត់តម្លៃ R ហើយនឹង C អញ្ចឹងហ៎កំណត់តម្លៃ R និង C កំណត់តម្លៃ R និង C ដោយសារយើងស្គាល់ផាសវាចានេះនេះវាមានអាំងដូចតង់សាមូលយើងស្មើអីនេះយើងក្នុង circuit RLC តជាសេរីលោកបានរឹស R តូចបូក R ធំលើកជាការ៉េបូកអីនេះអឺ1 L គុណនឹង omega ដក1 C omega ចឹងលើកជាការ៉េស្មើជាមួយនឹងម៉ានយើងតម្លៃអាំងលុយតង់អាគីលអេគីវ៉ាឡង់យើងឃើញ80អូមចាហើយនឹងផាសរបស់វាវាមាន phi ស្មើជាមួយនឹងនេះកម្រិតផាសរវាង E ហើយនិង U កម្រិតផាសរវាង E និង U យើងឃើញអឺផៃលើ3ចាស្មើជាមួយនឹងដកនៃអតង់សង់ XL ដក XC លើ R បូក R ធំបូក R តូចចឹងពីនេះលោកអាចកំណត់បានតម្លៃ L ហើយនឹង R ហើយនឹង C នេះយើងមាន2សមីការ2អញ្ញត្តិចឹងអត់ប្រេកង់យើងស្គាល់ capacity យើងស្គាល់នេះយើងអាចកំណត់តម្លៃ C ហើយនឹង R តូចបានបាទពីសមីការពីនេះយើងស្គាល់អាអង្គពេដង់សាមូល CQLC ចា ហើយយើងស្គាល់ pass កម្រិត pass ជាលោកអាចរកបានអឺ R តូច résistance របស់អឺ impédance ហើយនឹង résistance របស់ inductance ចាហើយនឹង capacité នេះលោកមានពីរកម្រិត passe នេះចឹងគូរកបាន XL ដក XC ចាស្មើនឹងដកឫស3គុណនឹង R តូចបូក R ធំហ្នឹងណាហើយលុយជំនួស XL ដក XC នេះដល់កន្លែងនេះ XL នេះ XC ចានេះជំនួសចូលទៅលោកបាន3 R ធំបូក R តូចលោកជាការ៉េបូក3ពល radical យើងចេញរឹសមកបាន3នេះរឹស3លើកជាការ៉េបាន3នេះ R ធំបូក R តូចជាការ៉េទាំងអស់ហ្នឹងស្មើ80ចេះចេះលោកបាន R ធំបូក R តូចស្មើអីយក80ចែកនឹងរឹស3បូក1បាន4ឬ2 40លោកបាន40យើងស្គាល់ R ធំ20អូមជាងយើងអាចរក R តូចស្មើនឹង20អូមដែរយើងស្គាល់ R តូចទេលោកជំនួសចូលនេះយើងអាចរកបាន capacité យើងអាចរក XC ចាស្មើជាមួយនឹង XL បូកឬ3កតា R ធំបូក R តូចជំនួសអាំងដូចតង់មក XL ស្មើនឹងអីនេះលោកសូមបញ្ជាក់បន្តិច XL ស្មើ L omega XC ស្មើ1លើ C omega ហ្នឹងណាហើយយើងជំនួសវាទៅអញ្ចឹងគ្រូបានអឺយាយរក XC បានចេះនេះឃើញ383.23គុណតាមហ្នឹងទៅតមកយើងអាចរកបាន capacity C លូបោះមកខាងនេះបោះ capacity នៅខាងនោះនេះគុណយើងគុណជាមួយនឹង omega ហើយ omega លូចំនួនដោយ2 pi s ប្រេកង់យើងវា200 A នេះចំនួនមកលូបានតម្លៃ capacity វាគឺ200 microfarad ហ្នឹងណាជើងក្រាបនេះលុបចោល200 microfarad ហើយសំណួរលេខសំណួរទី4ញ៉ាសំណួរទី4 A បើសិនណា circuit គេដំណើរការនៅប្រេកង់ S0 ឬយើងហៅប្រេកង់រេសំណង់ចាចូលយើងកំណត់តម្លៃប្រេកង់នោះកំណត់តម្លៃប្រេកង់រេសំណង់ S0 ដែលលោកបាន S0 ចាកណ្ដាលរេសំណង់យើងបាន XL ហើយនិង XC ស្មើគ្នាយើងលោកបានអឺនេះយើងអាចរកបាន omega 0ស្មើឬអី LC ចា LC ចឹងលោកអាចរកបានប្រេកង់ស្មើនឹងអីចម្រាស់ខួបខួបវាលោកបាន2ផៃ omega ចឹងអត់ចឹងលោកអាចរកបានប្រេកង់ F0 ស្មើជាមួយនឹង1លើ2ផៃគុណនឹង omega ចឹងលោកជំនួសដោយ1លើ LC ហើយយើងជំនួសតម្លៃលេខទៅលោកបាន1លើ2គុណនឹង3.14ឬ1ចែកនឹងអាំងលុយតង់យើងវា250គុណ10គុណ3ចឹងអត់គុណនឹង capacity យើង2.07 10គុណដក6ចឹងយើងគុណមកលោកបានប្រេកង់វាមកកណនីមកនេះលោកកណនីមកចាយើងឃើញប្រេកង់រេសំណង់វាគឺ221 A ហ្នឹងណាតើសំណួរចុងក្រោយក៏យើងកណនីកតាគុណភាពនេះ B កតាគុណភាពនៃ circuit នៃ circuit កត្តាគុណភាពនៃ circuit លូតាងគុយហ្នឹងគឺយើងយកអឺតង់ស្យុងចាតង់ស្យុងលើinductance ចែកជាមួយនឹង UR ឬក៏ tension លើ capacité ចែកជាមួយនឹង UR ដែលលោកជំនួសទៅយើងបានតម្លៃរបស់វាគឺស្មើជាមួយនឹង XL ចាលើ R ដោយសារវាអឺ resistance យើងវាមាន2 R តូចហើយនិង R R ធំនេះព្រោះវាតជាសេរីគ្នាយើងបូកទៅបានសាមូល R តូចបូក R ធំជាងលោកគ្រូជំនួសទៅយើងបាន L oméga 0ចែកជាមួយនឹង R បូក R ធំឬក៏លោកបាន L 2 pi R0 ចែកនឹង R ធំបូក R តូចយើងបាន250គុណ10សេគុណដក3គុណនឹង2 3.14គុណនឹង F0 221ចែកជាមួយនឹង40ចុះយើងឃើញកត្តាគុណភាពវាហើយយើងចំនួនលេខទៅយើងបានកត្តាគុណភាពវាប្រហែល8.67ចានេះយើងអាចកំណត់វា circuit នឹងវាកត្តាគុណភាពល្អឬក៏មិនល្អអាហ្នឹងយើងសម្គាល់លើតម្លៃធៀបវាណាយើងដូចជាធំជាង5ហ៎អាហ្នឹងល្អហើយនឹងតូចជាង5វាអឺអត់សូវល្អអីគូភ្លេចទៅអាហ្នឹងយើងអាចស្រាវជ្រាវកត្តាគុណភាព។